សួស្តីចានេះប៉ាឲ្យកូននេះគេប៉ាគេប្រៀនកូនដល់ហើយហៅណោកូនឲ្យកូនគេប្រៀនចុចអឺកូនឯងមកត្រូវសុទ្ធចូលណាឃើញទេដោយសារកូនហ្នឹងប៉ាសុទ្ធចូលឃើញទេអូគេប្រៀនកូនដល់ហើយកូនអូអូណោណោប៉ាគេរើសហើយណោអូអូខេអូហូចាបងចាអូនេះគេប្រៀនកូនគេចុចប្រៀនណាគេចុចណឹងវៃអូហូប៉ាប៉ាប្រៀនអូនលេងហ្គេមមែនកូនមើលសុំមើលមុខឲ្យចិត្តតិចមើលអូមើលមុខចិត្តតិចមើលមុខចិត្តតិចអូហូចិត្តហក់មែនផ្លែទៀននេះមុខដេដឌីគេមុខដេដឌីមុខកូនអូអាមេអាយទាំង2នាក់ប៉ាម៉ាក់ប៉ាកូនគេទៅអាយទាំង2កថាហ្នឹងប្រៀនកូនណាកូននេះគេចិច្ចចែចែអូហូយកូនមើលហើយកូនណាកូនធំឡើងមើលឲ្យដឹងថានៅតូចប៉ាកូនឯងប្រៀនកូនលេងគេទៅពីក្មេងតែពេលកូនធំកូនចេះលេងគេកូនខាងកូនណាប៉ាណាបាយបាយចឹងបាយបាយណា